សិស្សនិស្សិតជាង 3,000 នាក់ចូលរួមបោះជំរំអន្តរជាតិនៅកម្ពុជាលើកទី8ទីក្រុងភ្នំពេញអង្គការសម្ព័ន្ធយុវជនអន្តរជាតិ IYF បានសហការជាមួយក្រសួងអប់រំយុវជននិងកីឡានិងសាកលវិទ្យាល័យ Beltie អន្តរជាតិបានរៀបចំបោះជំរំអន្តរជាតិ World Camp នៅកម្ពុជាដោយមានសិស្សនិស្សិតចូលរួមចំនួនជាង 3,000 នាក់ក្នុងនោះសិស្សនិស្សិត Beltie ចំនួនជាង 1,300 នាក់ការបោះជំរំនេះក្រោមអធិបតីភាពអាយដាមសៀនបូរ៉ាតរដ្ឋលេខាធិការនិងជាតំណាងអាយដាមបណ្ឌិតសភាចារហងជួនរ៉ុនរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាក្រោមប្រធានបទការអប់រំចិត្តយុវជនឲ្យមានភាពជាអ្នកដឹកនាំប្រកបដោយសីលធម៌និងគុណធម៌ដែលបានប្រព្រឹត្តទៅនៅចាប់ពីថ្ងៃទី22រហូតដល់ថ្ងៃទី24ខែមីនាឆ្នាំ2018នៅសាលមហោស្រពកោះពេជ្រកម្មវិធីនេះផងដែររៀបចំឡើងក្នុងគោលបំណងអប់រំចិត្តយុវជនឲ្យប្រព្រឹត្តតែអំពើល្អនិងក្លាយជាអ្នកដឹកនាំនាពេលអនាគតប្រកបដោយសីលធម៌និងគុណធម៌ការបោះជំរំនេះក៏មានការអញ្ជើញចូលរួមពីវាគ្មិនល្បីៗរួមមានអាយដាមបណ្ឌិតបាក់អ៊ូសអុកស៊ូស្ថាបនិកអង្គការសហព័ន្ធសម្ព័ន្ធយុវជនអន្តរជាតិអាយដាមហ៊ុនម៉ូនីប្រធានសហព័ន្ធយុវជនកម្ពុជាអាយដាមលីឆេងសកលវិទ្យាធិការសកលវិទ្យាល័យបេលធីអន្តរជាតិនិងវាគ្មិនល្បីៗជាច្រើនអ្នកទៀតក្នុងឱកាសនោះដែរអាយដាមលីឆេងបានលើកឡើងថាការបោះជំរំនេះក្នុងគោលបំណង4គឺ1ការអប់រំចិត្តដែលជួយដល់យុវជនទាំងអស់ឲ្យស្គាល់ខ្លួនឯងហើយចេះស្រឡាញ់ខ្លួនឯងស្រឡាញ់គ្រួសារនិងចេះស្រឡាញ់ជាតិមាតុភូមិរបស់ខ្លួនដល់ពីនោះក្នុងនាមខ្មែរដូចគ្នាក៏បីរួមគ្នាលើកស្ទួយវប្បធម៌ប្រពៃណីនិងលើកស្ទួយកិត្តិយសជាតិខ្លួនឯងទន្ទឹមនឹងនោះត្រូវចេះគោរពច្បាប់រដ្ឋច្បាប់ធម្មជាតិគោរពសាសនាព្រមទាំងគោរពគោលការណ៍ផ្សេងៗទៀតដែលមានចែងក្នុងរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាទី2គឺត្រូវចេះរួមរស់នៅនិងធ្វើជាក្រុមដើម្បីដកស្រង់បទពិសោធន៍ពីគ្នាទៅវិញទៅមកត្រូវរៀនធ្វើជាថ្នាក់ដឹកនាំមុនពេលខ្លាញ់ខ្លួនជាថ្នាក់ដឹកនាំព្រោះនេះជាកត្តាសំខាន់បំផុតដែលយើងត្រូវហាត់ពត់លត់ដំខ្លួនហើយក្នុងគោលក្នុងពេលកំពុងសិក្សានេះជាចំណុចទី3ហើយចំណុចទី4គឺទាំងអស់គ្នាត្រូវត្រៀមខ្លួនដើម្បីខ្លាចជាទំពាំងស្នងឫស្សីដ៏ល្អសម្រាប់ជាតិព្រោះថាបើទំពាំងមិនល្អនោះពេលទៅបន្តវេនក៏វាមិនអាចល្អបាននោះឡើយក្នុងឱកាសនោះដែរអាយដាមបណ្ឌិតបាក់អុកស៊ូគ្រូជំនាញផ្នែកអប់រំចិត្តបានមានប្រសាសន៍ថាការអប់រំស្មារតីនិងចិត្តគំនិតពិតជាមានសារៈសំខាន់ណាស់សម្រាប់យុវជនកម្ពុជាដើម្បីយល់ពីអត្ថន័យនៃជីវិតពិតចេះផ្លាស់ប្ដូរផ្នត់គំនិតរៀនទទួលយកនៅគំនិតអ្នកដទៃនិងបើកចិត្តឲ្យទូលាយក្នុងការទំនាក់ទំនងដើម្បីរស់នៅទៅចុះសម្រុងក្នុងសង្គមក្នុងពិធីបើកអាយដាមសៀនបូរ៉ាត់បានមានប្រសាសន៍ថាក្នុងនាមក្រសួងអប់រំយុវជននិងកីឡាសូមកោតសរសើរនិងថ្លែងអំណរគុណចំពោះអាយដាមបាក់អុកស៊ូស្ថាបនិកអង្គការសម្ព័ន្ធយុវជនអន្តរជាតិមកពីប្រទេសកូរ៉េនិងអាយដាមលីឆេងសកលវិទ្យាធិការសកលវិទ្យាល័យបេលធីអន្តរជាតិដែលបានសហការរៀបចំពិធីនេះដ៏មានសារៈសំខាន់នេះឡើងក្នុងឱកាសនោះដែរអាយដាមសៀនបូរ៉ាត់បានមានប្រសាសន៍ថាការពង្រឹងគុណភាពអប់រំគឺជាគ្រឹះដ៏រឹងមាំសម្រាប់យុវជនរបស់យើងមានចំណេះដឹងពិតប្រាកដមានសីលធម៌ល្អមានគុណធម៌និងគតិបណ្ឌិតអាចចេះពិចារណារកហេតុនិងផលឲ្យឃើញនេះជាចំណុចដ៏សំខាន់ណាស់ហើយខ្ញុំគិតថាវាគ្មិនដ៏សំខាន់អន្តរជាតិនិងជាតិនឹងមកបង្ហាញអំពីរបៀបនៃប្រធានបទពិតជាបានផ្ដល់ឱកាសដល់យុវជនយើងពិតជាស្ដាប់និងយល់សម្រាប់បងប្អូននិងក្មួយៗខ្លាយទៅជាជនដែលមានចំណេះដឹងតាមរយៈការសិក្សានេះពីវាគ្មិនជាតិអន្តរជាតិរបស់យើងអាយដាមសៀនបូរ៉ាត់បន្តថាប្រសិនបើយុវជនខ្វះសីលធម៌ដើរខុសទិសហើយទៅរកគោលដៅដែលគេចង់អត់ចង់បានសង្គមមិនទទួលស្គាល់នេះហើយជាបរិបទសង្គមមួយដែលយើងកំពុងធ្វើកិច្ចការងារនេះដើម្បីអប់រំយុវជនយុវជនគឺជាក្រដាសសស្អាតប្រសិនបើយើងអូសទាញទៅរកផ្លូវល្អពួកគេនឹងក្លាយទៅជាជនដែលមានភាពប្រសពភាពឆ្លាតហើយអាចបណ្ដុះចិត្តគំនិតតាមរយៈការផ្ដល់នូវចំណេះដឹងដល់ពួកគេគ្រប់គ្នាអាដាមបានបន្តថាដើម្បីឲ្យបងប្អូនក្មួយៗក្លាយទៅជាជនដែលមានសក្តានុពលក្នុងការចូលរួមចំណែកជាមួយរាជរដ្ឋាភិបាល
ដើម្បីបន្តវេនក្នុងការដឹកនាំប្រទេសជាតិទៅថ្ងៃអនាគតគោលការណ៍ដ៏សំខាន់របស់រាជរដ្ឋាភិបាលក្នុងការកសាងធនធានមនុស្សចាប់ពីមន្ត្រីសិក្សារហូតដល់ឧត្តមសិក្សាអាដាមសិនបរ៉ាត់ក៏បានប្រកាសបើកការបោះជំរំអន្តរជាតិ World Camp លើកទី8ឆ្នាំ2018នេះតទៅទៅនឹង World Camp លើកទី8បាទគឺឆ្នាំ2018ដោយក្រុមហ៊ុនអរអាជ្ញាស្រ័យរបស់ដោយអង្គការ IWF ដែលបានសហការជាមួយនឹងសាលាបរិធានតាជាតិនឹងមានការគ្រប់គ្រងយ៉ាងពេញទំហឹងពីស្ថាប័នណាផងដែរបាទជាក់ស្ដែងអ្វីដែលខ្ញុំចាប់អារម្មណ៍គឺថាអេដាមសិនបរ៉ាត់រដ្ឋលេខាធិការក្រសួងអប់រំយុវជនកីឡាបានមានប្រសាសន៍ថាបាទតកតងទៅនឹងអង្គការ IWF នេះគឺជាអង្គការមួយបាទគឺដល់លបីផងដែរនៅឯប្រទេសកូរ៉េដែលលើកផ្នែកវិស័យអប់រំជាពិសេសគឺផ្នែកអប់រំចិត្តដល់សិស្សនិស្សិតក៏ដូចជាយុវជនទូទាំងពិភពលោកបាទហើយអ្វីដែលពិសេសនេះគឺថាអង្គការ IWF បានកំពុងតែយកចិត្តទុកដាក់ដល់សិស្សនិស្សិតកម្ពុជាយើងផងដែរឃើញថាបច្ចុប្បន្ននេះសិស្សនិស្សិតក៏ដូចជាយុវជនមួយចំនួនកំពុងតែដើរផ្លូវខុសបាទអញ្ចឹងតកតងទៅនឹងកម្មវិធីបោះជំរំនេះគឺមានសារៈសំខាន់ណាស់បាទតកតងទៅនឹងការអប់រំផ្លូវចិត្តនិងធ្វើការបត់បង្ហាញតកតងទៅនឹងបាទការផ្លាស់ប្ដូរផ្នត់គំនិតយុវជនឲ្យដើរក្នុងផ្លូវល្អហើយបាទតាមការឲ្យដឹងពីអេដាមសិនបរ៉ាត់ឃើញថាបាទនេះគឺជាចំណុចដ៏សំខាន់មួយក្នុងការកសាងធនធានមនុស្សក៏ដូចជាអភិវឌ្ឍនិងចូលរួមគ្នាដើម្បីប្រទេសជាតិយើងផងដែរបាទអរគុណដល់យើង